តាអ្នកធ្លាប់ឆ្ងល់ទេថាតើរាងកាយរបស់អ្នកបង្កើតទឹកនោមនិងរំលាយអាហារដោយរបៀបណាតោះស្វែងយល់ទាំងអស់គ្នានៅពេលអ្នកផឹកទឹកវានឹងធ្លាក់តាមបំពង់អាហាររបស់អ្នកចុះមកក្រពះវាមិននៅទីនោះយូរទេភ្លាមនោះទឹកនឹងផ្លាស់ទីចូលទៅក្នុងពោះវៀនតូចដែលទឹកត្រូវបានស្រូបចូលទៅក្នុងឈាមរបស់អ្នកនៅពេលដែលឈាមហូរឆ្លងកាត់តម្រងនោមរបស់អ្នកដែលជាតម្រងធម្មជាតិរបស់រាងកាយកាកសំណល់និងទឹកបន្ថែមត្រូវបានបំបែកចេញដើម្បីបង្កើតទឹកនោមឈាមស្អាតចូលក្នុងខ្លួនរបស់អ្នកវិញខណៈដែលកាកសំណល់ដែលជាទឹកនោមនឹងទៅកាន់ផ្លូវនោមពេលផ្លូវនោមឡើងពេញវានឹងបញ្ជូនសញ្ញាច្បាស់មួយទៅខួរក្បាលរបស់អ្នកថាដល់ពេលនោមហើយចំពោះអាហារវិញនៅពេលអ្នកញ៉ាំធ្មេញរបស់អ្នកទំពាហើយអណ្ដាតរបស់អ្នកលាយអាហារជាមួយនឹងទឹកមាត់ដែលវាចាប់ផ្ដើមបំបែកវារួចទៅហើយបន្ទាប់មកវារុញអាហារទៅតាមបំពង់អាហាររបស់អ្នកចុះមកក្នុងក្រពះនៅទីនោះសាច់ដុំក្រពះកូរវាចុះឡើងខណៈអាស៊ីតនិងអង់ស៊ីមរបស់ក្រពះរំលាយវាបន្ថែមទៀតបន្ទាប់មកវាផ្លាស់ទីទៅកាន់ពោះវៀនតូចដែលសារធាតុចិញ្ចឹមសំខាន់ភាគច្រើនត្រូវបានស្រូបចូលទៅក្នុងប្រព័ន្ធឈាមនិងជាលិការបស់អ្នកកាកសំណល់ផ្លាស់ទីទៅកាន់ពោះវៀនធំក៏ស្រូបទឹកនិងអំបិលពីកាកសំណល់អាហាររបស់អ្នកហើយទីបំផុតសំណល់ដែលនៅសល់คล้ายទៅជាលាមកដែលត្រៀមនឹងបញ្ចេញចោលVillage Home ទទួលមកការសាងសង់សំណង់វិឡាគ្រប់ប្រភេទ25ខេត្តក្រុងទំនាក់ទំនង Page Facebook សំណង់តាមភូមិ Village Home